មេឃនៅតំបន់មជ្ឈិមបូព៌ាកំពុងប្រែជាខ្មៅងងឹតដោយសារយន្តហោះចម្បាំងបំបាំងកាយ F-35 ជាច្រើនគ្រឿងរបស់សហរដ្ឋអាមេរិកដែលកំពុងសម្រុកចូលទៅកាន់ទីតាំងយុទ្ធសាស្ត្រដើម្បីត្រៀមប្រយុទ្ធជាមួយអ៊ីរ៉ង់នេះមិនមែនគ្រាន់តែជាការសមយុទ្ធនោះទេប៉ុន្តែវាគឺជាការបញ្ជូនសារព្រមានចំៗពីលោកដូណាល់ត្រាំអំពីថ្ងៃអវសាននៃមេដឹកនាំផ្ដាច់ការអ៊ីរ៉ង់ខណៈដែលកងនាវាចម្បាំងកំពុងតែពង្រាយពេញផ្ទៃសមុទ្រ ស្ថានភាពនឹងទៅជាយ៉ាងណា នៅពេលដែលទីក្រុង Washington លែងចង់និយាយច្រើនហើយទីក្រុងតេហេរ៉ង់ប្រកាសថាមិនខ្លាចនោះទេតើអាមេរិកនឹងបើកការវាយប្រហារដើម្បីបិទបញ្ចប់កម្មវិធីនុយក្លេអ៊ែរអ៊ីរ៉ង់ដែរឬទេមកតាមដានជាមួយខ្ញុំទាំងអស់គ្នាសហរដ្ឋអាមេរិកនឹងបញ្ជូនយន្តហោះចម្បាំង F-35 ជាច្រើនគ្រឿងទៅប្រយុទ្ធនឹងប្រទេសអ៊ីរ៉ង់ខណៈដែលលោក Donald Trump បានព្រមានអំពីថ្ងៃអវសាននៃមេដឹកនាំផ្ដាច់ការ យន្តហោះបំបាំងកាយរបស់សហរដ្ឋអាមេរិកជាច្រើនគ្រឿងទៀតបានធ្វើដំណើរកាន់តែខិតទៅជិតតំបន់មជ្ឈិមបូព៌ាខណៈដែលទិន្នន័យតាមដានការហោះហើរនិងទំនាក់ទំនងត្រួតពិនិត្យចរាចរណ៍ផ្លូវអាកាសបានបង្ហាញថាយន្តហោះ F-35 ទាំងនោះបានទៅដល់តំបន់មជ្ឈិមបូព៌ាហើយនៅពេលដែលទីក្រុង Washington បន្តពង្រឹងជំហរយោធារបស់ខ្លួននៅក្នុងតំបន់ការដាក់ពង្រាយនេះបានកើតឡើងស្របពេលដែលរដ្ឋបាលលោកត្រាំបានព្រមានថាខ្លួននឹងវាយប្រហារអ៊ីរ៉ង់ ប្រសិនបើមិនមានកិច្ចព្រមព្រៀងណាមួយត្រូវបានធ្វើឡើងដើម្បីកំណត់កម្មវិធីនុយក្លេអ៊ែររបស់ទីក្រុងតេហេរ៉ង់ជាការឆ្លើយតបសហរដ្ឋអាមេរិកបានបង្កើនការដាក់ពង្រាយកម្លាំងអាកាសនិងការទាដែនអាកាសនៅទូទាំងតំបន់មជ្ឈិមបូព៌ានិងអឺរ៉ុបយន្តហោះចម្បាំងដែលទៅមកដល់ថ្មីថ្មីនេះត្រូវបានបន្ថែមទៅលើយន្តហោះ F-35 ចំនួន6គ្រឿងផ្សេងទៀតមកពីអង្គភាពតែមួយដែលធ្លាប់បានផ្លាកទៅប្រទេសអេស្ប៉ាញបន្ទាប់ពីចាកចេញពីប៉ូតូរីកូកាលពីខែមុនអង្គភាពនេះមានជំនាញក្នុងការបំផ្លាញប្រព័ន្ធការពារដែនអាកាសរបស់សត្រូវហើយកាលពីដើមឆ្នាំនេះក៏បានចូលរួមក្នុងការប្រតិបត្តិការរបស់សហរដ្ឋអាមេរិកដើម្បីចាប់ខ្លួនអតីតប្រធានាធិបតីវេណេស៊ុយអេឡាលោកនីកូឡាស់ម៉ាឌូរ៉ូផងដែរយន្តហោះ F-35 ក៏ត្រូវបានប្រើប្រាស់កាលពីឆ្នាំមុនដើម្បីបំផ្លាញប្រព័ន្ធការពារដែនអាកាសអ៊ីរ៉ង់និងអំដំណើរយន្តហោះទម្លាក់គ្រាប់បែក B-2 Spirit ចំនួន2គ្រឿងនៅអំឡុងពេលប្រតិបត្តិការដែលកំណត់គោលដៅលើរោងចក្រនុយក្លេអ៊ែររបស់អ៊ីរ៉ង់នៅពេលនោះប្រធានាធិបតីលោក Donald Trump បាននិយាយថាសហរដ្ឋអាមេរិកបានបំផ្លាញទីតាំងនោះខណៈដែលអ្នកនាំពាក្យមន្ទីរបញ្ចកបោនលោក Sean Parnell ក្រោយមកបាននិយាយថាការវាយប្រហារទាំងនេះបានធ្វើឲ្យកម្មវិធីនុយក្លេអ៊ែររបស់ពួកគេចុះខ្សោយពី1ទៅ2ឆ្នាំសូមជម្រាបថាយន្តហោះចម្បាំង F-35 របស់សហរដ្ឋអាមេរិកកំពុងប្រតិបត្តិការនៅក្នុងតំបន់នេះរួចទៅហើយហក់ចេញពីនាវផ្ទុកយន្តហោះ USS Abraham Lincoln កាលពីថ្មីថ្មីនេះយន្តហោះទាំងនោះបានបាញ់ទម្លាក់យន្តហោះគ្មានមនុស្សបើក drone របស់អ៊ីរ៉ង់មួយគ្រឿងដែលកំពុងហោះមកក្បែរ USS Abraham Lincoln នេះជាមួយគ្នានេះផងដែរលោកត្រាំបានបញ្ជាក់ជាចំហថាការផ្លាស់ប្ដូររបបដឹកនាំនៅប្រទេសអ៊ីរ៉ង់នៅពេលនេះគឺជារឿងល្អបំផុតនៅពេលនេះការថ្លែងដូចនេះរបស់ប្រធានាធិបតីអាមេរិកបានកើតឡើងបន្ទាប់ពីនាវផ្ទុកយន្តហោះសហរដ្ឋអាមេរិក USS Gerald R. Ford កំពុងធ្វើដំណើរឆ្ពោះទៅកាន់តំបន់សមុទ្រមេឌីទែរ៉ាណេនៃតំបន់មជ្ឈិមបូព៌ាដែលគេមើលឃើញថាសហរដ្ឋអាមេរិកកំពុងបង្កើនវត្តមានកម្លាំងយោធាកាន់តែច្រើនឡើងចំពេលមានភាពតានតឹងកាន់តែខ្លាំងជាមួយអ៊ីរ៉ង់ ការលើកឡើងរបស់លោកដូណាល់ត្រាំក៏បានកើនឡើងបន្ទាប់ពីរូបលោកបានធ្វើទស្សនកិច្ចទៅសួរសុខទុក្ខកងទ័ពសហរដ្ឋអាមេរិកនៅរដ្ឋអូហាយ៉ូនៅក្នុងការឆ្លើយតបទៅកាន់អ្នកសារព័ត៌មានអាមេរិកលោកដូណាល់ត្រាំបានបញ្ជាក់ថាការផ្លាស់ប្ដូររបបនៅអ៊ីរ៉ង់ហាក់ដូចជារឿងល្អបំផុតដែលអាចកើតឡើងប៉ុន្តែលោកមិនបានបង្ហាញច្បាស់ថានរណាដែលត្រូវជំនួសរដ្ឋាភិបាលនៃរបបនេះនៅឡើយទេដោយគ្រាន់តែបញ្ជាក់ថាមានមនុស្សផ្សេងទៀតអាចធ្វើបានសេចក្តីថ្លែងការណ៍នេះក៏ត្រូវបានគេមើលឃើញផងដែរថាគឺជាការរឹតបន្តឹងសារនយោបាយខណៈតែការចរចានុយក្លេអ៊ែរនៅមិនទាន់ឈានដល់លទ្ធផលច្បាស់លាស់លោកបានលើកឡើងថាការចរចាអស់រយៈពេលជាច្រើនទសវត្សរ៍មិនបាននាំមកនូវការកាត់បន្ថយអំពើហិង្សាឬការបាត់បង់ជីវិតនោះឡើយការប្រើប្រាស់វោហារសាស្ត្រដ៏មានទម្ងន់របស់លោកត្រូវបានគេមើលឃើញថាគឺជាការសម្ដៅលើផលវិបាកនៃសង្គ្រាមនិងការប៉ះទង្គិចគ្នាក្នុងតំបន់ដែលអាមេរិកពាក់ព័ន្ធអស់រយៈពេលយូរណាស់មកហើយមិនតែប៉ុណ្ណោះទីក្រុងវ៉ាស៊ីនតោនចង់ឲ្យកិច្ចព្រមព្រៀងអនាគតគ្របដណ្ដប់លើបញ្ហាជាច្រើនលើសពីនុយក្លេអ៊ែររួមមានទាំងមីស៊ីលផ្លោងការគ្រប់គ្រងក្រុមប្រដាប់អាវុធនៅក្នុងតំបន់និងសិទ្ធិមនុស្សនៅក្នុងប្រទេស។ ខណៈនេះទីក្រុងតេហេរ៉ង់បានបង្ហាញពីភាពត្រៀមខ្លួនពិភាក្សាអំពីការកំណត់សកម្មភាពនុយក្លេអ៊ែរប្រសិនបើមានការលើកលែងទណ្ឌកម្មប៉ុន្តែបដិសេធមិនភ្ជាប់វាជាមួយកម្មវិធីមីស៊ីលរបស់ខ្លួននោះទេ គួរបញ្ជាក់ឲ្យដឹងផងដែរថាការគម្រាមប្រើកម្លាំងយោធាពីភាគីអាមេរិកនិងការផ្ញើសារឆ្លើយតបពីភាគីអ៊ីរ៉ង់បានបង្កើនការព្រួយបារម្ភអំពីការរីករាលដាលជម្លោះនៅទូទាំងតំបន់មជ្ឈិមបូព៌ាកាលពីឆ្នាំមុនសហរដ្ឋអាមេរិកក៏ធ្លាប់បានវាយប្រហារទៅលើគោលដៅពាក់ព័ន្ធនុយក្លេអ៊ែរដែលបន្ថែមភាពតានតឹងទ្វេដងផងដែរលើពីនេះអ៊ីរ៉ង់ក៏បានប្រកាសត្រៀមខ្លួនរួចជាស្រេចអស់ហើយទាំងផ្នែកការទូតនិងសង្គ្រាម នៅក្នុងកិច្ចសម្ភាសន៍ផ្នែកមុខជាមួយសារព័ត៌មាន RT របស់រុស្ស៊ីរដ្ឋមន្ត្រីការបរទេសអ៊ីរ៉ង់លោកអាបាសអារ៉ាជីបានបញ្ជាក់ថាទីក្រុងតេហេរ៉ង់បានត្រៀមខ្លួនរួចជាស្រេចអស់ហើយទាំងផ្នែកការទូតនិងសង្គ្រាមជាមួយសហរដ្ឋអាមេរិកលោកអារ៉ាជីបានថ្លែងប្រាប់អ្នកសារព័ត៌មានថាគ្មានដំណោះស្រាយណាក្រៅពីដំណោះស្រាយតាមផ្លូវការទូតនោះឡើយបច្ចេកវិទ្យានិងភាពរីកចម្រើនមិនអាចត្រូវបានកំទេចតាមរយៈការទម្លាក់គ្រាប់បែកនិងការគំរាមកំហែងផ្នែកយោធានោះទេ ទង្វើទាំងនេះហើយបានធ្វើឲ្យទីក្រុងតេហេរ៉ង់កាន់តែបាត់បង់ទំនុកចិត្តលើទីក្រុងវ៉ាស៊ីនតោនស្របពេលជាមួយគ្នានោះរដ្ឋមន្ត្រីការបរទេសរូបនេះបានបញ្ជាក់ថាយើងចរចាជាមួយសហរដ្ឋអាមេរិកតែអំពីកម្មវិធីនុយក្លេអ៊ែររបស់យើងតែប៉ុណ្ណោះការទាមទារផ្សេងទៀតគឺដាច់ខាតមិនអាចយកមកពិភាក្សាបានឡើយមិនត្រឹមតែប៉ុណ្ណោះលោកអារ៉ាជីក៏បានបញ្ជាក់យ៉ាងច្បាស់ផងដែរថាអ៊ីរ៉ង់បានត្រៀមខ្លួនរួចជាស្រេចសម្រាប់ការប្រឈមមុខដាក់គ្នាប្រសិនបើកិច្ចខិតខំប្រឹងប្រែងផ្នែកការទូតត្រូវបានបរាជ័យ លោកថាយើងរៀបចំខ្លួនសម្រាប់ដំណោះស្រាយការទូតក៏ដូចជាការត្រៀមខ្លួនពីការឈ្លានពានថ្មីៗណាមួយផងដែរសកម្មភាពយោធារបស់អ៊ីរ៉ង់បានប្រសើរឡើងទាំងបរិមាណនិងគុណភាពចាប់តាំងពីការទម្លាក់គ្រាប់បែករួមគ្នារបស់អ៊ីស្រាអែលនិងអាមេរិកកាលពីឆ្នាំមុន កិច្ចសម្ភាសន៍នេះផងដែរក៏ត្រូវបានចាប់ផ្សាយស្របពេលដែលប្រមុខសេដ្ឋវិមានលោកដូណាល់ត្រាំបានប្រកាសថាសហរដ្ឋអាមេរិកនឹងបញ្ជូនកងនាវាចម្បាំងដ៏មហិមាទី2ទៅកាន់តំបន់មជ្ឈិមបូព៌ាពលគិនសម្ដៅទៅរកអ៊ីរ៉ង់តែម្ដងលោកប្រធានាធិបតីអាមេរិកបានប្រាប់សារព័ត៌មានថាយើងមានកងនាវាចម្បាំងមួយកំពុងធ្វើដំណើរទៅទីនោះហើយមួយទៀតក៏នឹងអាចទៅផងដែរយើងអាចនឹងសម្រេចកិច្ចព្រមព្រៀងមួយបើមិនដូច្នោះទេយើងនឹងចាត់វិធានការដ៏តឹងរឹងបំផុតដូចកាលពីលើកមុនទន្ទឹមនឹងនោះលោកក៏បានប្រៀបធៀបកងនាវានេះថាមានទំហំធំជាងកងនាវាដែលលោកធ្លាប់បានបញ្ជូនទៅកាន់ប្រទេសវេណេស៊ុយអេឡាកាលពីមុនទៅទៀតកងនាវានេះដឹកនាំដោយនាវា USS Abraham Lincoln រួមជាមួយនាវាចម្បាំងអំដំណាជាច្រើនទៀតផងដែរគួររំលឹកឲ្យដឹងផងដែរថាកាលពីខែមុនសហរដ្ឋអាមេរិកបានបញ្ជូនកងនាវាចម្បាំងដ៏ធំមួយរួចទៅហើយឆ្ពោះទៅកាន់ប្រទេសអ៊ីរ៉ង់នោះគឺជានាវា USS Abraham Lincoln និងក្រុមនាវា Kearsarge ដែលធ្វើដំណើរឆ្ពោះទៅកាន់តំបន់នោះខណៈដែលនាវា USS Wasp ក៏កំពុងប្រតិបត្តិការនៅមហាសមុទ្រអាត្លង់តិកផងដែរយ៉ាងណាក៏ដោយទីក្រុងតេហេរ៉ង់បានបោះសម្ដីថាការបង្កើតកម្លាំងយោធាដ៏ធំសម្បើមរបស់អាមេរិកនៅមជ្ឈិមបូព៌ាមិនបានធ្វើឲ្យអ៊ីរ៉ង់ខ្លាចសោះនោះឡើយ។